មានការផ្ទុះនៅរោងចក្រគីមីថ្មីមួយទៀតបានរាយការណ៍នៅភៀកខံកើតប្រទេសអ៊ុយក្រែនប្រទេសអ៊ុយក្រែនអ៊ុយក្រែនបានលឹកឡើងថាមានការផ្ទុះដុតធំថ្មីមួយនៅរោងចក្រគីមីមួយទៀតត្រូវបានរាយការណ៍នៅភៀកខံកើតនៃប្រទេសអ៊ុយក្រែនដែលការផ្ទុះចុងក្រោយនេះខាងទីក្រុងគៀវនិងសាធារណរដ្ឋប្រជាមនិតលូឈិន ដែលទៅបែកបាក់គ្នាបានបន្តគ្នាទៅវិញទៅមកជុំវិញអបអរថ្ងៃថ្មីនេះធំផ្ទុកសារធារាស្ត្រក្រសលថ្នាក់ត្រូវបានបំផ្លាញនៅឯរោងចក្រគីមីនៅក្នុងទីក្រុង Robert Noye នៃសាធារណរដ្ឋប្រជាមនិតលូកាន LPR ទាំងមន្ត្រីក្នុងតំបន់និងទីក្រុង Kiev ដែលបាននិយាយកាលពីថ្ងៃសៅរ៍បញ្ជាក់អំពីការផ្ទុះរោងចក្រគីមីនេះ ការផ្ទុះនេះកើតឡើងប្រមាណថ្ងៃបន្ទាប់ពីឧបតវហេតុហេដ្ឋរឿនគ្នានេះបានកើតឡើងនៅរោងចក្រចំពេញដែលមានចំនួនដែលកំពុងតែបន្តរវាងរុស្ស៊ីនិងអ៊ុយក្រែនកងជីវពលរបស់ LPR បាននិយាយនៅក្នុងសេចក្តីថ្លែងការណ៍មួយនេះថានៅថ្ងៃនេះជាថ្មីម្ដងទៀតធុងដុតធំមួយដែលមានអាស៊ីតនីត្រិកត្រូវបានបំផ្ទុះនៅលើទឹកដីនៃរោងចក្រគីមីសាយ៉ាក្នុងទីក្រុងរូបឺណូយេដែលបានដាល់ឲ្យមានការបញ្ចេញនូវសារធាតុពុលចូលទៅក្នុងបរិស្ថាន គងជីវពលរបស់ LPR បានចោទប្រកាន់ការផ្ទុះរោងចក្រគីមីនេះគឺជាកំហុសរបស់អង្គការជាតិនិយមអ៊ុយក្រែនក្នុងការប្រព្រឹត្តយុទ្ធសាសភេរវករប្រឆាននឹងប្រជាជនស៊ីវិលនិងបំផ្លាញហេដ្ឋារចនាសម្ព័ន្ធឧបតវៈហេតុនេះត្រូវបានបញ្ជាក់បន្ទាមដោយអភិបាលក្រុង Lugan គឺលោក Sergei Gady ដែលប្រធិរដ្ឋនេះត្រូវបានតែងតាំងដោយក្រុង Kiev មកធ្វើជាអភិបាលក្រុងខាងលើទោះបីជាយ៉ាងណាក្តីលោកបានស្ដីបន្ទោសការបំផ្ទុះនេះ លើការបាញ់ប្លោងដោយកំភ្លើងធំ ORCS ដែលជាពាក្យប្រមាថដែលប្រើជាទូទៅក្នុងប្រទេសអ៊ុយក្រែនដើម្បីពណ៌នាអំពីกองកម្លាំងនៃសាធារណរដ្ឋដុនបាសនិងយោធារុស្ស៊ី Acid nitric មានគ្រោះថ្នាក់ប្រសិនបើស្រោបចូលលាបចូលនិងបះនឹងស្បែកនឹងធ្វើរំអិល Luggedy បាននិយាយនៅក្នុងសារបង្ហោះនៅលើ Facebook វីដេអូដែលបានផ្សព្វផ្សាយនៅលើអ៊ីនធឺណិតបង្ហាញពីចំហាយពណ៌បកឆូកយ៉ាងធំចេញពីទីតាំងបន្ទាប់ពីការផ្ទុះ ការចិញ្ចផ្សាយភាយនៃអាស៊ីតនីត្រិកនៅក្នុងរោងចក្រសាយ៉ាកើតឡើងប្រមាណថ្ងៃបន្ទាប់ពីឧប្បត្តិហេតុរៀងគ្នានេះនៅឯរោងចក្រមួយផ្សេងទៀតកាលពីថ្ងៃអង្គារធុងដ៏ធំមួយទៀតក៏ទំនងជាមានការផ្ទុះអាស៊ីតនីត្រិកបានផ្ទុះនៅរោងចក្រដោយបានបញ្ជូនសារធាតុពុលយ៉ាងធំទៅក្នុងអាកាសខាង LPR នៅអ៊ុយក្រែនខណៈអ៊ុយក្រែនដាក់ការបន្ទោសលើ LPR យ៉ាងណាមិញភ្នាក់ងារទាំងពីរបានប្រមាណពីផលប៉ះពាល់ ដែលអាចកោតមានឡើងលើប្រជាជនក្នុងតំបន់យ៉ាងណាក៏ដោយມັນទាន់ដឹងច្បាស់ថាតើមាននរណាម្នាក់ដែលគ្រោះថ្នាក់ដោយអព្ភូតហេតុនេះឬយ៉ាងណានោះទេដកស្រង់ចេញពី website RT